សូមនមស្ការចំពោះសម្ដេចព្រះបរមរតនមុនីជាម្ចាស់ព្រះប្រធានទេវសភាពុទ្ធសាសនាដោយសេចក្ដីគោរពសក្ការៈដល់ក្រៃនិងជាខ្លាដល់ពងពោះនិងជាសម្ដេចព្រះចៅអធិការវត្តព្រះជីវរព្រះគុណព្រះគុណព្រះគុណបរិយានិងព្រះគុណព្រះអង្គទីគោរពសក្ការៈនិងដល់សេចក្ដីជ្រះថ្លាសម្រាប់ពលអាយតំក្នុងទីសក្ការៈប្រស័យរបស់ដែលមានជាទីស្ទឹងឡងសមាជិកក្រុមប្រឹក្សាខេត្តតំណាងដល់ពលពួកអាយតំមានសម្រាប់ជាក្រុមប្រឹក្សាខេត្តអាយតំលីសេរីអបបាលរងខេត្តតំណាងពលពួកអាយតំប្រាសពន្ធអបបាលតំណាងដល់ខេត្តសៀមរាបលោកចាគណៈកម្មការញាតិពលរដ្ឋនៃពុទ្ធបរិស័ទសម្រាប់ប្រស័យរបស់ដោយសេចក្ដីរាប់អានក្នុងព្រះធម៌ថ្ងៃនេះខ្ញុំគណៈមកទីមានឱកាសដើម្បីបានចូលរួមសម្ដែងនៅប្រធានវិស័យទេសនាដោយបានការអនុគ្រោះដល់ពុទ្ធពោះពីសម្ដេចព្រះបរមរតនមុនីជាម្ចាស់ព្រះនិគុណកណ្ដាលម្ចាស់គ្រប់ព្រះអង្គអូសាធុយោហើយសាធុសត្វប្រប្រៃទាំងឡាយដោយបតីយកចិត្តទុកដាក់និងជ្រះថ្លាដល់ពុទ្ធពោះបំផុតរបស់សម្ដេចព្រះបរមរតនមុនីព្រះប្រធានទេវសភាពុទ្ធសាសនានិងជាព្រះចៅអធិការវត្តព្រះជីវរខេត្តសៀមរាបព្រះមេគុណព្រះអនុគុណព្រះមន្ត្រីសង្ឃអាជ្ញាធរទាំងនៃព្រះចាគណៈកម្មការនៃពុទ្ធបរិស័ទទាំងអស់បាននឹករលឹកឃើញនៅឧបការៈគុណរបស់សម្ដេចព្រះសង្ឃរាជថ្នាក់ទី1ជួបទញ្ញាណោជួនណានិងរំលឹកដល់ក្រុមជំនុំបត្រាយបិដកខ្មែររហូតដល់ពេលនេះសម្រាប់ជាអម្ចាស់បានកំណត់ធ្វើឆ្នាំទី15ហើយណានិងបានកាត់ក្នុងនឹករលឹកឃើញនេះជាដំណរណាព្រោះថាការធ្វើនៅសេចក្តីល្អបន្តនេះមានសារៈសំខាន់ណាស់សម្រាប់ជាតិសាសន៍មួយក៏សម្រាប់ជាតិសាសន៍មួយឲ្យយើងទាំងអស់គ្នាបាននឹករលឹកឃើញចំពោះគុណមេត្តាបិតាក្តីឬគុណអបិទ្ធបរោះខ្មែរជាប្រសង្ឃក្តីជាប្រហោះក្តីដែលមានឧបការៈចំពោះជាតិមាតុភូមិហើយត្រូវតែបន្តគ្នាព្រោះសម្ដេចព្រះបរមរតនមុនីក៏មានបច្ចុប្បន្នច្រើនហើយដែរណាអញ្ចឹងសម្ដេចដឹកនាំឲ្យប្រសងឲ្យមានញោមឯកឧត្តមលោកជំទាវសាស្ត្រាប្រស័យទាំងអស់ជាគំរូណាសម្រាប់ធ្វើតទៅទៀតអត់មានសម្ដេចទៅមានលែងតែប្រទេសជាតិនៃយើងនឹងធ្លាក់ចុះនៅក្នុងហាយនភាពគឺដូចជាក្នុងរយៈកាល3ឆ្នាំ8ខែនិង20ថ្ងៃក្នុងរបបកម្ពុជាប្រជាធិបតេយ្យបល្ល័ង្កពុទ្ធសាសនាប្រមាណអស់បើគុំអីអ្នកប្រាជ្ញខ្មែរយើង
ទាំងប្រសងទាំងកុហកអត់មានប្រទេសណារៀបចំបានទេសម្ដេចចាំម្ចាស់ឯកឧត្តមនឹងជំរាបសប្បុរសប្រុសស្រីទាំងឡាយព្រោះការប្រែនៅកម្ពីបត្រៃបៃដកខ្មែរអត់មាននរណាព្រៀបផ្ទឹមបានទេបងនៅក្នុងសង្គាយនានៃព្រះពុទ្ធសាសនាមានបឋមសង្គាយនាទុតិយសង្គាយនាតតិយសង្គាយនាចតុដ្ឋសង្គាយនាបញ្ចមសង្គាយនាសង្គាយនាលើកទី5រហូតដល់ប្រទេសអ្នកកាន់ពុទ្ធសាសនាណាដែលធ្វើនៅប្រទេសភូមាហើយពេលនោះសម្ដេចព្រះសង្ឃរាជជោទញ្ញាណោថ្នាក់ទី1នៃព្រះរាជាណាចក្រកម្ពុជាបានយាងចូលនៅក្នុងកម្មវិធីធ្វើដែរគេប្រសិទ្ធនាមណាក៏ព្រោះជាវិរិយភាពជាគំនិតផ្ដួចផ្ដើមរបស់អ្នកប្រាជ្ញខ្មែរខាងពុទ្ធសាសនានឹងធំធេងណាស់នឹងក៏មានតម្លៃអត់មានអ្វីប្រៀបផ្ទឹមបានទេណាដែលប្រែដាក់ជាភាសាបាលីមកខាងហើយជាខេមរៈភាសាខ្មែរយើងមកខាងហ្នឹងគឺប្រទេសណាក៏គេកោតគេសរសើរគេស្ញប់ស្ញែងណានឹងដូចជាមានអ្នកប្រាជ្ញប្រសង់អ្នកប្រាជ្ញពុទ្ធសាសនានៅប្រទេសស្រីលង្កាអីភិក្ខុនិរតៈនោះសរសើរព្រោះបានឃើញបត្រៃបៃដកខ្មែរដែលកើតឡើងនឹងសរសើរថាប្រទេសខ្មែរនេះតូចប៉ុន្តែណាមានឆន្ទៈខ្ពស់នឹងសម្រាប់ជាតិមាតុភូមិពុទ្ធសាសនានឹងហើយនៅក្នុងឆដ្ឋសង្គាយនាទី6ដែលកើតមាននៅក្នុងប្រទេសភូមាហ្នឹងយកបត្រៃបៃដកយើងទៅណាបងណាប៉ុន្តែកាលនោះមិនទាន់បោះពុំបានគឺចម្លងជាអក្សរដៃព្រោះនៅរហូតដល់រងថ្ងៃហ្នឹងព្រោះនៅក្នុងប្រទេសភូមាហ្នឹងរហូតដល់ពេលសម្ដេចព្រះសង្ឃរាជជោទញ្ញាណោជួនណាសម្ដេចព្រះសង្ឃរាជថ្នាក់ទី1នៃព្រះរាជាណាចក្រកម្ពុជាស្ដេចយាងចូលប្រទីវង្គតទៅបានរយៈពេលប្រហែលជា5ខែបុគ្គលិកណាក្រុមបុគ្គលិកវិជ្ជាឋានពុទ្ធសាសនបណ្ឌិតនឹងសុទ្ធតែប្រសង់អ្នកប្រាជ្ញណាកហបតីប្រធាននៃពុទ្ធសាសនបណ្ឌិតនឹងចូលទៅកល់ក្រាបបង្គំទូលព្រះបរមសពហ្នឹងណាហ្នឹងហើយទូលថាទូលបង្គំជាខ្ញុំទាំងអស់គ្នានឹងណាបានរួបរួមធ្វើនៅបត្រៃបៃដកនេះនឹងជិត40ឆ្នាំព្រោះនឹងណាតាំងពីឆ្នាំ1929ញាតិញោមពុទ្ធបរិស័ទសប្បុរសប្រុសស្រីរហូតដល់ឆ្នាំ57ពុទ្ធសករាជ2472ដល់2500នេះព្រោះជិត40ឆ្នាំញោមនឹងហើយរហូតដល់ចងក្រងណាបោះពុំរួចរាល់ធ្វើបន់ឆ្លងហើយរៀបចំបល័យអដ្ឋកថាអីបន្តបានស្អីថាបាសនាជាប្រទេសជាតិយើងមិនមានសង្គ្រាមឆ្លងកាត់ទេណានឹងធ្វើឲ្យប្រទេសជាតិពុទ្ធសាសនាខ្ទេចខ្ទាំទេ
ពុទ្ធសាសនានៅស្រុកយើងនេះគ្មានប្រទេសណាប្រៀបផ្ទឹមបានទេណាក៏ហ្នឹងហើយប៉ុន្តែអភ័ព្វត្រង់ថាយើងមានសង្គ្រាមស៊ីវិលណាសង្គ្រាមផ្ទៃក្នុងហែកហួរនឹងច្បាំងអត់ឈប់ពរហូតដល់ខ្ទេចខ្ទាំដល់ឫសគល់ហើយដល់ងើបពីសម័យប៉ុលពតមករហូតមកដល់នេះជាង40ឆ្នាំគេដល់សម័យទំនើបហ៎ដល់សម័យទំនើបយើងឆ្លងកាត់ពីនោះមកវាលំបាកពេកណាហ្នឹងហើយបាត់អ្នកប្រាជ្ញអស់ហ្នឹងហើយចង់និយាយថាយើងដើរអត់តាន់ព្រះភាពរីចម្រើនណាហ្នឹងហើយបងរាល់ថ្ងៃហ្នឹងរត់បងចឹងក្នុងនាមគណៈសង្ឃនាយកគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជាណាឬក៏គណៈសង្ឃទាំងពីរគណៈសូមត្រេកអរអនុមោទនាជាមួយនឹងបតីយកចិត្តទុកដាក់របស់សម្ដេចព្រះព្រហ្មរតនមុនីជាអម្ចាស់ណាដែលមានបតីនឹករលឹកឃើញណាធ្វើបុណ្យនឹកនៅឧបការៈគុណថ្វាយសម្ដេចព្រះសង្ឃរាជថ្នាក់ទី1ជួនណាតជោតញ្ញាណោនិងក្រុមជំនុំបត្រៃបៃដកខ្មែរដែលមានឧបការៈធំធេងណាស់សម្រាប់ព្រះពុទ្ធសាសនាក៏ដូចជាសង្គមជាតិយើងបើមិនមានអ្នកប្រាជ្ញចងក្រងទុកមកទេម្លេះមិនមានសម្បូរក្បួនច្បាប់ណាទុកឲ្យយើងទាំងអស់គ្នាជាកូនជាចៅហើយមានមោទនភាពណាស់សូម្បីតែជនជាតិបារាំងអីណាក៏សរសើរនៅអ្នកប្រាជ្ញរបស់យើងពុទ្ធបរិស័ទសប្បុរសប្រុសស្រីទាំងអស់អញ្ចឹងព្រះពុទ្ធជាម្ចាស់ក្តីឬក៏យើងទាំងអស់គ្នាក្តីអត់សល់អ្វីទេណាសល់នោះគឺតម្លៃនៃគុណធម៌ណាដែលនាំឲ្យយើងទាំងអស់គ្នានឹករលឹកឃើញឬក៏យើងទាំងអស់គ្នាអាចសាងណានៅរូបសំណាកឬក៏សាងនៅអ្វីមួយដើម្បីនឹករលឹកឃើញនៅឧបការៈគុណដោយប្រជាយាលក្ខរបស់សម្ដេចព្រះសង្ឃរាជជោតញ្ញាណោជួនណាតអីមានគ្រប់ទីកន្លែងណាបងណាហ្នឹងហើយតាមសាលាក្តីតាមវត្តអារាមក្តីព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងទុកថាតថន្ទេនិព្វទេចាបិសមេចិត្តទេសមੰផលាំងនៅពេលដែលព្រះអង្គទ្រង់បរិនិព្វានទៅក្តីឬព្រះអង្គគង់ធរមាននៅក្តីបើចិត្តយើងជ្រះថ្លាស្មើគ្នាណានៅពេលបូជានឹងបានបន់ស្មើគ្នាដែរអញ្ចឹងណាបងអញ្ចឹងយ៉ាងណាមិញក្នុងឱកាសនេះក៏អញ្ចឹងដែរនឹងសម្ដេចជាអម្ចាស់ព្រះមេគុណបកណាម្ចាស់គ្រប់ព្រះអង្គញាតិញោមឯកឧត្តមលោកជំទាវសប្បុរសប្រុសស្រីទាំងអស់នឹករលឹកឃើញនៅប្រគុណនៅណាការៈនៅឧបការៈគុណរបស់សម្ដេចជាអម្ចាស់ហើយជ្រះថ្លាបូជាចំពោះគុណរបស់លោកក៏ឈ្មោះថាបានបន់បានកសលស្មើគ្នាដែរព្រោះនឹងដោយព្រះអង្គទ្រង់សម្ដែងទុកថានិព្វទេលោកនិតធម្មហិសម្ពុទ្ធិអកបកលេបដិមាពោធិរុក្ខាចធោបាចចិនធិតយោចតរាសៃតិសហសធម្មខន្ធាសតិសតាអកបវត្តនដ្ឋានេថបិតាហោនតេបានិណੰកាលដែលព្រះសម្មាសម្ពុទ្ធជាអគ្គបុគ្គលព្រះអង្គទ្រង់បរិនិព្វានទៅហើយណាគឺទ្រង់បរិនិព្វានទៅហើយអ្វីដែលនៅសល់នោះគឺព្រះពុទ្ធបដិមាផងណាព្រះបរមពោធិព្រឹក្សផងគឺដើមពោព្រះសទ្ធោបឬស្ដោបផងព្រះចិនធាតុផងព្រះធម៌
ទាំង80000ធម្មខណ្ឌដែលព្រះអង្គទ្រង់ត្រាស់សម្ដែងហើយដោយប្រពៃប្រហងជាវត្ថុដែលព្រះសម្មាសម្ពុទ្ធទ្រង់បដិស្ថានទុកក្នុងឋានដ៏ប្រព្រឹត្តទៅដើម្បីជាបញ្ញខេត្តដ៏ប្រសើររបស់សត្វទាំងឡាយហ្នឹងហើយបងអញ្ចឹងណាអញ្ចឹងអត់មានអីសល់គ្នានឹងអ្វីដែលព្រះអង្គបរិនិព្វានទៅហើយនៅសល់គឺពុទ្ធបដិមាពុទ្ធរូបឲ្យយើងនឹករលឹកឃើញចំពោះព្រះអង្គថ្វាយបង្គំជាទីសក្ការៈនឹករលឹកឃើញណាដល់គុណរបស់ព្រះអង្គនឹងនឹកឃើញព្រះរូបកាយរបស់ព្រះអង្គមានពុទ្ធបដិមាព្រះបរមពោធិព្រឹក្សដែលយើងគួរគោរពគួរបូជានឹងព្រះសទ្ធោព្រះចេតិយណាដែលតម្កល់ទុកព្រះចិនធាតុគឺព្រះបរមសារីរិកធាតុនិងពធជាពិសេសគឺព្រះធម៌ទាំង80000ណា4000ព្រះធម្មខណ្ឌនឹងអញ្ចឹងអស់លោកអ្នកសប្បុរសប្រុសស្រីទាំងឡាយបើគ្មានការចងក្រងការសិក្សាបន្តគ្នាទេអត់មានសល់ទេអត់មានសល់អីទាំងអស់ណាមើលយើងទាំងអស់គ្នាសូមបីតែធ្លាក់ក្នុងរបប3ឆ្នាំ8ខែ20ថ្ងៃហើយដោយសម្ដេចជាម្ចាស់អីហ្នឹងក៏នៅតែទិញធัวដែរណាបងណាមិនហ៊ានចោលពធัวទេអត់ឲ្យភ្លេចទេបងហ្នឹងហើយនឹករលឹកឃើញណានៅក្នុងចិត្តថាគង់នឹងបានបួសពេលណាមួយមិនខានឃើញទេបតីនឹងដកជាប់អញ្ចឹងបើគ្មានការចងក្រងការសិក្សាការរៀនសូត្របន្តគ្នាទុកមកទេម្លេះសំពធរបស់ព្រះសម្មាសម្ពុទ្ធមិនបានបដិស្ថានណារហូតដល់2569ឆ្នាំទេបងក្រោយពីព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គត្រាស់ដឹងឡើងនៅអនុត្តរសម្មាសម្ពោធិញ្ញាណណាគឺពធទាំង84000បឋមខណ្ឌហើយដាក់ប្រតិថានឹងយកពធទាំង84000បឋមខណ្ឌនោះមកសម្ដែងប្រោសដល់សពសត្វនិកទាំងអស់ណាអស់រយៈពេល45ឆ្នាំគម្រប់បច្ចុប្បន្ន80ទៅព្រះអង្គទ្រង់បរិនិព្វានចឹងពេលព្រះអង្គគង់ធរមាននៅសុទ្ធតែជាព្រះអរហន្តសម្ដេចជាម្ចាស់ព្រះមេគុណកណ្ណាម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទសប្បុរសប្រុសស្រីទាំងឡាយសុទ្ធតែជាព្រះអរហន្តបានសេចក្តីថាសុទ្ធតែទ្រង់ចាក់ធ្លុះនៅក្នុងបត្រៃបៃដកនិងបដិសម្ពិទាញាណណាព្រះអរហន្តតាខេណាស្របទាំងអស់បានន័យថាចាំស្ទាត់នៅក្នុងព្រះធម៌ទាំង84000បឋមខណ្ឌនោះដល់ពេលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់រំលត់ខណ្ឌចូលកាន់ព្រះបរមនិព្វានទៅ3ខែញាតិញោមណាហ្នឹងកន្លងទៅ3ខែមានពាក្យចម្រូងចម្រាសកើតឡើងក្នុងព្រះសាសនារបស់ព្រះចិនស្រីហ្នឹងមានពាក្យចម្រូងចម្រាសកើតឡើងក្នុងព្រះសាសនារបស់ព្រះចិនស្រីដូចជាមានពួកសុផតភិក្ខុណានឹងដែលមានវ័យចាស់ហើយចូលមកបួសក្នុងព្រះសាសនារបស់ព្រះចិនស្រីនោះបានលើកណាដូចជាឃើញភិក្ខុសាមណេរហើយដែលយំសោកស្ដាយចំពោះព្រះអង្គថាចាប់ពីពេលនេះទៅយើងទាំងអស់គ្នាលែងបានស្ដាប់នៅពធដែលចេញពីពុទ្ធឱសប្រោសប្រទានដោយផ្ទាល់របស់ព្រះសម្មាសម្ពុទ្ធបរមគ្រូហើយសោកស្ដាយសោកសង្រេងទួញយំកន្ទុកកន្ទិញណានឹងសុផតភិក្ខុនោះបានលើកឡើងថាអ្នកទាំងឡាយ
កុំយំធ្វើអីកុំសំណោះធ្វើអីណាកាលប្រពុតលោកនៅបន្តិចខុសនេះបន្តិចខុសនោះមិនគប់ចិត្តអធិស្ឋ័យនឹងព្រះអង្គឡើយឥឡូវព្រះអង្គទ្រង់បរិនិព្វានទៅហើយយើងទាំងអស់គ្នាហ្នឹងគឺស្រួលហើយធ្វើអីក៏បានណែឃើញទេចឹងរាល់ថ្ងៃនេះក្នុងខេត្តសៀមរាបទាំងគណៈសង្ឃណាទាំងថ្នាក់ដឹកនាំនៃក្រសួងធម្មការនិងសាសនាបានប្រគេនសម្ដេចព្រះព្រហ្មរតនមុនីជាអម្ចាស់ធ្វើកិច្ចការក្នុងពុទ្ធសាសនាជាច្រើនជាមួយព្រះមេគុណខេត្តជួយណាពុទ្ធសាសនាចឹងសម្ដេចលោកស្រឡាញ់គោរពក្នុងធម៌វិន័យម្ល៉េះហើយចេះតែចង់ឲ្យអ្នកបួសនិងញាតិញោមទាំងអស់ក្នុងខេត្តសៀមរាបនេះបានយល់ដឹងអំពីធម៌វិន័យរបស់ព្រះចិនស្រីណាហើយបានគោរពត្រង់នៅផ្លូវមជ្ឈិមាបដិបទាអង្គទាំង8ដែលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់ត្រាស់សម្ដែងទុកមកគឺសិលសមាធិបញ្ញាហ្នឹងចឹងម្ល៉េះហើយសម្ដេចបែបរៀងតឹងរឹងដែរណាហ្នឹងហើយបងតឹងរឹងដែរចឹងដល់អ្នកធូមិនសบายចិត្តទេហ្នឹងហើយបងមិនសบายចិត្តទេហ្នឹងចឹងសូមខមាទោសតែអត់ពីសម្ដេចទៅគេសบายចិត្តហើយហ្នឹងសบายចិត្តហើយញោមណាថាណាអត់ពីសម្ដេចទៅលេងសូវតឹងរឹងប្រមាណហើយប្រហែលហ្នឹងចឹងដូចអ្នកកាលជំនាន់ពុទ្ធចឹងដែរញោមឃើញទេភិក្ខុទាំងអស់យំសោកស្ដាយពុទ្ធហាព្រះអង្គគង់នៅសម្ដែងធម៌វិន័យដល់ភិក្ខុសាមណេរពុទ្ធបរិស័ទឲ្យយល់ដឹងប្រតិបត្តិត្រឹមត្រូវតាមមាគ៌ារបស់ព្រះសាស្តាឥឡូវអត់ពីព្រះអង្គហើយយើងខ្ញុំទាំងអស់គ្នានឹងសោកស្ដាយនឹកសំណោះព្រះអង្គមិនគួរណាព្រះអង្គឆាប់បរិនិព្វានហើយដល់អ្នកគេសบายចិត្តនោះគេទះដៃហូរបដោយថាទៅយំធ្វើអីអត់អំពីព្រះអង្គទៅយើងទាំងអស់គ្នាធ្វើមកសេរីហ្នឹងហើយធ្វើអីក៏បានដែរហ្នឹងចឹងណាព្រោះហើយពធរបស់ព្រះអង្គទ្រង់សម្ដែងមកគឺចង់ឲ្យយើងទាំងអស់គ្នាហ្នឹងគឺគោលបំណងរបស់បច្ចិនស្រីហ្នឹងគឺឲ្យយើងទាំងអស់គ្នាជាពុទ្ធមាមកជនអ្នកគោរពរាប់អានចំពោះព្រះពុទ្ធហ្នឹងគឺបានរួចចាកអំពីសេចក្តីទុក្ខព្រោះគោលបំណងធំរបស់ព្រះពុទ្ធជាម្ចាស់ចឹងខាងផ្នែកបព្វជិតមានសិលសមាធិបញ្ញាហើយនឹងញាតិញោមពុទ្ធបរិស័ទមានទានសិលភាវនាព្រោះហ្នឹងហើយមានទានសិលភាវនាចឹងហើយបានជាព្រះអង្គទ្រង់សម្ដែងទុកណានៅក្នុងគម្ពីរវិសុទ្ធមគ្គក្តីញាតិញោមនឹងសត្វដែលបរិសុទ្ធទៅបានដោយអដ្ឋង្គិកមៈនេះកម្មញ្ចៈគឺកម្មបានដល់មគ្គចេតនាមួយវិជ្ជាចៈគឺវិជ្ជាណាបានដល់បញ្ញាខណ្ឌមួយធម្មោចៈគឺធម៌បានដល់សមាធិខណ្ឌមួយសីលង្ចៈគឺសិលបានដល់សីលខណ្ឌមួយនេះចាត់ជាជីវិតដ៏ឧត្តមណាមិនមែនបរិសុទ្ធដោយកូនឬដោយទ្រព្យឡើយនេះគេណាបងអញ្ចឹងភិក្ខុអ្នកបួសមានទ្រព្យសម្បត្តិមកពីណាក៏ហ្នឹងហើយសាលាធំព្រះវិហារធំកុដិធំដូចវត្តរាជបូរឬវត្តផ្សេងដែលកើតរុងរឿងណាស្រស់បំព្រងទាំងអស់នេះកើតឡើងបានអាស្រ័យនឹងសទ្ធាទឹកចិត្តរបស់ញាតិញោមឯកឧត្តមលោកជំទាវសប្បុរសប្រុសស្រីទាំងអស់ដែលលះបង់នៅមជ្ឈរិយៈគឺស្ដីកំណាញ់ហើយធ្វើទានកសាងទំនុកបំរុងនៅបច្ច័យ4ចំពោះព្រះសង្ឃមានចៃវរបច្ច័យបណ្ឌបាតបច្ច័យសេនាសនបច្ច័យកលៀនភេសជ្ជៈបច្ច័យពោគោរពចំពោះគុណពុទ្ធពធនិងព្រះសង្ឃសាវករបស់ព្រះចិនស្រីជាដើមនឹងអញ្ចឹងនេះក្រោយពីព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើង
ព្រះអង្គទ្រង់បរិនិព្វានទៅបាន3ខែពាក្យជំរងចម្រាស់នឹងកើតឡើងក្នុងព្រះសាសនាណាក៏ចឹងបានព្រះមហានរុទ្ធហេដែលជាសិស្សច្បងជាប្រតិរៈព្រះមហាកាសពនឹងប្រជុំភិក្ខុសង្ឃទាំងអស់ជារហន្តាខៃណាស្រពបានចំនួន499អង្គកាលនោះព្រះមហានន្ទមិនទាន់បានសម្រេចមគ្គផលពោដើម្បីធ្វើនៅបឋមសង្គាយនានឹងដល់ចិត្តធ្វើបឋមសង្គាយនាទី1ហ្នឹងផ្ទៀងផ្ទាត់ធម៌វិន័យឲ្យត្រឹមត្រូវឡើងវិញណាដើម្បីសង្កត់នៅពាក្យណាជំរងចម្រាស់កើតឡើងក្នុងព្រះសាសនាហ្នឹងព្រោះចឹងបានធ្វើណា7ខែញាតិញោមនឹងផ្ទៀងផ្ទាត់ធម៌វិន័យនៅនៃសត្តបណ្ណគុហាណាភ្នំវេភិរៈនៅក្រុងរាជក្រឹសបានព្រះរាជជូបឋមដ៏គួងពោះរបស់ព្រះបាទអជាសត្រូវក៏ទំនុកបំរុងណា7ខែទៅចប់ទៅបកលឲ្យព្រះឧបល័យណាឧបលិទ្ធហេជាអេតតកៈខាងព្រះវិន័យនឹងចងក្រងប្រមូលនៅព្រះវិន័យទាំង21000ធម្មខណ្ឌត្រឹមត្រូវតាមអ្វីដែលព្រះពុទ្ធជាម្ចាស់នៃយើងព្រះអង្គទ្រង់ត្រាស់សម្ដែងទុកមកឲ្យព្រះមហាអានន្ទដែលជាឃ្លាំងធัวចាំធัวនឹងចងក្រងព្រះសូត្រ3ដកណារៀបចំព្រះសូត្រ3ដកនឹងទាំង21000ធម្មខណ្ឌព្រះអភិធម្ម3ដកនឹង42000ធម្មខណ្ឌសរុប3ដកទាំង3 84000ធម្មខណ្ឌត្រឹមត្រូវឥតលើសឥតខ្វះតាមអ្វីដែលព្រះសាស្តាចរិយាវង្សនៃយើងព្រះអង្គទ្រង់ត្រាស់សម្ដែងទុកមកចប់សពគ្រប់នេះព្រោះបើមិនមានការធ្វើយ៉ាងនេះទេមិនគួងវងទេញាតិញោមណាពុទ្ធបរិស័ទសប្បុរសប្រុសស្រីទាំងឡាយដោយកូនប្រុសស្រីទាំងអស់គ្នាដែលគោរពនឹករលឹកឃើញគុណមេត្តាបិតាអញ្ចឹងត្រូវតែនឹករលឹកឃើញដល់ពាក្យព្រានបដៅពាក្យទូនមានពាក្យអប់រំរបស់លោកឪពុកអ្នកម្ដាយដែលធ្លាប់បានប្រាប់កូនប្រុសស្រីព្រោះគ្មាននរណាដែលស្រឡាញ់ដែលពេញចិត្តដ៏ស្មោះលើសពីឪពុកម្ដាយទេព្រោះប្រាប់កូនប្រុសស្រីថាអត់ពីឪពុកម្ដាយទៅកូនត្រូវរួបរួមសាមគ្គីគ្នាធ្វើសេចក្តីល្អកុំឆ្លោះទាស់តេងគ្នាណាក្នុងគ្រួសារក្នុងសង្គមជាតិកុំប្រព្រឹត្តខុសធម៌ខុសច្បាប់ខុសទម្លាប់ណាដែលចាស់ហ្នឹងអប់រំទូនមានអញ្ចឹងព្រះពុទ្ធជាម្ចាស់ព្រះអង្គមានបតីណាដោយមហាករុណាគុណនឹងគឺចំពោះសពសត្វទាំងអស់នឹងគឺចង់ឲ្យសត្វទាំងអស់នឹងរួចចាកទុក្ខនឹងហើយរួចចាកទុក្ខពធរបស់ព្រះចិនស្រីនឹងអញ្ចឹងព្រះពុទ្ធបរិនិព្វានកន្លងទៅបាន3ខែណាធ្វើសង្គាយនាផ្ទៀងផ្ទាត់នៅធម៌វិន័យនេះទី1សុទ្ធតែជាព្រះរហន្តសរុបទាំងព្រះមហាអានន្ទ500អង្គទៅចប់ពុទ្ធសករាជកន្លងទៅបាន100ឆ្នាំញាតិញោមបាន100ឆ្នាំទៅមានសង្គាយនាម្ដងទៀតហៅថាទុតិយសង្គាយនានេះសង្គាយនាលើកទី2នេះធ្វើឲ្យអ្នកកាន់ពុទ្ធសាសនាបែកគ្នាហ្មងញាតិញោមនឹងបានសេចក្តីថាចប់សង្គាយនាអត់ត្រូវគ្នាទេព្រោះរបៀបធ្វើដូចជាទី1អញ្ចឹងណាការផ្ទៀងផ្ទាត់ការធ្វើសង្គាយនានឹងដូចគ្នាប៉ុន្តែចប់សង្គាយនាលទ្ធផលបឋមសង្គាយនាដោយខ្ញុំកណាតអាភិធបានរៀបរាប់ខាងដើមអញ្ចឹងថាបានចងក្រងផ្ទៀងផ្ទាត់តាមក្រមវិន័យតាមក្រមប្រសូតតាមក្រមព្រះអភិធម្ម
hơi bọc col đôi chỉ chăn là mát ấy nè nâng chăn là bị khóc cái đây đây là tất khóc ấy chân tâu và xong ấp rung tuôn miên có ấy ôi trầm trâu ở miên sam mà kỳ kia lang với nhân chân đang thơ tụ để dạy sinh kia gì nế điên toát thôi vì nấy còn bay khai của thơ nâu nó nì khăn ông Phật xa sẵn nặng đó nó cứ bộ bị khổ vạch chi bọt nó đã dôl khó khăn ông vật hộ tiếng đọc giang ấy nó cứ ắt vơ tam với nhé đó chọc tụ thì dạy sân kia nế bay kia vào đòi nâng này bị còng hay pê thôi sân kia nế nâng mà còng nâng chạy chỉ buôn ong mà kháng buôn ong có thơ sân kia gì nếp tiếng toát thôi về đây là tí pi nâng đó crom khang đàn bà thay dẹ crom bụi của họ vai chi nông nông là cô vai chi nâng bay tâu mà ha sang kỳ cạ đó mà khang tiết nâu khang cao đàn bà thay dẹ nâng cứ thê đồ Việt này dương bạch bòn nè dương bạch bòn thê đồ Việt có mặc hang tôi chia mà ha sang thì cắt mặc hang tôi chia thê đồ Việt bay này lên cờ rục hay thê đồ Việt nó bay một tiền rồi ngày nâng đội cầm phải chia dưỡng phần hàng dưỡng nít tôm bay màu hàng còi này tê nè là ngày miền này cài pi nè rồi ngày nè chèn trên này cài nấu hàng thu miền ở chỉ miềnผมbuôn rồi ngày nấu hàng làng ca đôi chỉ miền buôn này cài nó nàng thê đồ Việt hay đó là mà hà sang thì cạn tôi chả tiền thế nhé nhìn nhung ban này ha bậc Phật gia sana căn thì cả lòng tấu nẹt prati bát nó tam nó khơi bay cái này bò chẳng còn miếng bo để sát riêng luôn tấu nhìn nhung Phật bài sát sắp rồi prosray tương lai nằng lúc đó Phật giác ra ban pi rồi đập bằng bay trên năm thưa sừng kia gì nè mà đòn tiên hào thát tạ thì dạy sừng kia gì nè cảm tiếng toát thôi bên đây mà đòn tiên thưa mà đòn ní có thông đại bò nằng này thưa mà đòn nắng đòi miền Bà Rê chia mùi ống cao tụ thì dạy sừng kia gì nè miền Bà Rê chia mùi ống chứ mua bạn cả là sau nè ốp bật hòm bò thưa nâu nè ột chiên mê khẩu quan nâng nâu bà rì chìa mười ong nắng cứ bà niệm cả là sau hay đó bây sân kê niệm tiếng toát thôi mình đây lực tí bấy miền bà rì chìa mười ong bà niệm bà bán thăm mê sau thọp lư rục nê nhôm đấy bạn thăm mê sau hà sau mà hà rì nhìn nhôm thọp lư bà xong tây sân tràn bà rì chìa ong nắng men tên tư pi tầm bốn mình toàn chỉ đẹp là nông Phật gia sana tê còn tay đôi open sai thô đôi bàn ca ọp rung nè nâng open sai miền Panya hao thà popi cả tạ pon nhà ta nó bàn ọp rung mau pi hàng đám sạp ở bàn chụp sa mình này muối múa nị crốt ở sa mình này nhìn nhôm chụp lông nến á chụp lông nến chỉ đẹp là phải chia ông năng với chỉ đẹp là khơi sa mình này crốt sa mình này bán xua thà nắng chỉ nẹt bua rứa coi chia dạng mạch thà thà má nẹt bua hết năng bua tam bậc bốt bua nông thô về này là bỏ bậc bốt hay chẳng phải chia năng khơi miền ăn tri ấy sừng ruom nè mà có đôi xăng và đã sờ lắng có chia thla ni môn sa mình này tôi chăn không viền của hay sa mình này sầm đai bật thô ơi đam áp bạ mà tố mà tăng và tiền plau nè dịch đây mình phải hay với chỉ plau mình làm nè sầm đai thôi chắc nhiều mấy bạn này ta dịch đây mình phải mán chỉ plau này dịch đây mình làm
បមាតោមច្ចណោប្រទាំងសេចក្តីប្រហែសធ្វេសជាផ្លូវនៃសេចក្តីស្លាប់ហ្នឹងហើយបងអបមត្តាអ្នកមយន្តិបុគ្គលអ្នកមិនធ្វេសប្រហែសជាអ្នកមិនស្លាប់យេបមត្តាយថាមតាបុគ្គលអ្នកធ្វេសប្រហែសទុកដូចជាអ្នកស្លាប់នឹងអ្នកបើអញ្ចឹងបានជាពាក្យថាស្លាប់ហ្នឹងមានច្រើនប៉ុន្តែមានមួយនោះគឺសតិមរណៈស្លាប់សតិអញ្ចឹងអ្នកខ្លះគ្នាកើតមកបាត់សតិព្រោះលែងដឹងអីទាំងអស់ទុកដូចជាស្លាប់ដែរណាព្រោះបាត់សតិស្មារតីទុកដូចជាអ្នកស្លាប់ដែរហ្នឹងអញ្ចឹងព្រះរាជានឹងងាកមកកាន់ពុទ្ធសាសនាហើយក្រោយមកណាជួយពុទ្ធសាសនាព្រោះមានអន្តរថ័យអីចូលផ្លอมបួសផ្លอมក្នុងពុទ្ធសាសនានឹងព្រះរាជាអង្គនឹងជួយដោះស្រាយដោះអីក្នុងពុទ្ធសាសនានឹងហើយពេលធ្វើតតិយសង្គាយនាក្នុងក្រុងបតលិបុត្រហ្នឹងគឺមកលីបុត្រទេសទ្ធិដែលជាប្រធានជាព្រះរហន្តហ្នឹងដឹកនាំធ្វើញាតិញោមពុទ្ធបរិស័ទណាដឹកនាំធ្វើពេលហ្នឹងមានប្រសង់ច្រើនប្រសង់រហូតដល់1000អង្គព្រោះដែលត្រួតត្រងបដិបត្រៃបៃដកនិងចាក់ធ្លុះនៅបដិសម្បទាហ្នឹងមាន1000អង្គណានឹងព្រះរាជាប្របាទធម្មមេសោកហើយមានលក្ខណៈពិសេសមួយចប់តតិយសង្គាយនាការទៀងទាត់ធម៌វិន័យលើកទី3ហើយប្របាទធម្មមេសោកនឹងជាមួយមកលីបុត្រទេសថេដែលជាព្រះអរហន្តនឹងបានបញ្ជូនសមណទូតទៅផ្សព្វផ្សាយពុទ្ធសាសនាញាតិញោមក្នុងភាគខាងត្បូងខាងលិចខាងជើងភាគកណ្ដាលនៃប្រទេសឥណ្ឌានឹងរហូតដល់ព្រះមហាមហិន្ទថេរដែលជាបុត្ររបស់ព្រះរាជាផ្ទាល់នឹងជាព្រះអរហន្តឲ្យមកផ្សាយនៅកោះស្រីលង្កាតាមពាក់បណ្ឌិទ្វីបកោះស្រីលង្កាព្រោះហើយព្រះសោណថេរឧត្តរថេរនឹងមកផ្សព្វផ្សាយពធនៅនេទឹកដីសវណ្ណភូមិអាស៊ីភាគអាគ្នេយ៍ក្នុងនោះមានកម្ពុជាយើងផងដែរព្រោះនឹងអញ្ចឹងព្រះជាបានហើយមិនត្រឹមតែប៉ុណ្ណោះទេពុទ្ធស្ថានដែលកើតមាននៅក្នុងទឹកដីឥណ្ឌារហូតដល់សពថ្ងៃនេះណាគឺបានគុណរបស់ព្រះបាទធម្មមេសោកព្រះបាទធម្មមេសោកនឹងហើយដែលខំស្រាវជ្រាវរាវរកឃើញហើយសាំងសសរស្ដំសាំងបច្ចេតដីទុកឲ្យយើងបានស្គាល់បានគោរពបូជាដល់សពថ្ងៃហ្នឹងណាឲ្យពិភពលោកនឹងឃើញទេបងណាកុំអីហ្នឹងពួកដែលគេមិនជឿគេមិនគោរពតាមពុទ្ធសាសនាហ្នឹងគេកាយកប់អស់យើងអត់ស្គាល់ទេបងហ្នឹងអញ្ចឹងព្រះរាជាប្របាទធម្មមេសោកនឹងបានកសាងទុកសម្បើមហើយយើងទាំងអស់គ្នាណាក្រោយពីការផ្ទៀងផ្ទាត់ធម៌វិន័យព្រោះអញ្ចឹងសង្គាយនា3លើកនេះមានសេចក្តីបញ្ជាក់ថាធ្វើនៅក្នុងទឹកដីឥណ្ឌាដល់សង្គាយនាការផ្ទៀងផ្ទាត់ធម៌វិន័យលើកទី4លើកទី5នៅក្នុងប្រទេសស្រីលង្កាព្រោះនឹងលើកទី4លើកទី5នៅស្រីលង្កាលើកទី4នេះដូចជាមានប្រសង់ច្រើនណារហូតដល់68000អង្គចូលរួមធ្វើព្រោះដែលមានមហាមហិន្ទថេរជាអ្នកបច្ឆាអ្នកសួរនិងព្រះអរិទ្ធថេរជាអ្នកវិសាចនាអ្នកឆ្លើយនឹងបានន័យថានៅក្នុងសង្គាយនាការផ្ទៀងផ្ទាត់ធម៌វិន័យលើកទី3ពុទ្ធសាសនាចន្លោះពីលើកទី2មកលើកទី3នេះ118ឆ្នាំព្រោះបានធ្វើលើកទី3នេះម្ដងទៀតនឹងហើយដល់លើកទី4នេះដូចជាបានតែ18ឆ្នាំឯងព្រោះណ218ឆ្នាំ
ធ្វើសង្គាយនាលើកទី3ដល់236ណាពុទ្ធសាសនាកន្លងទៅបាន236ឆ្នាំធ្វើទី4នៅកោះស្រីលង្កានឹងអញ្ចឹងដូចជារយៈកាលហ្នឹងបានតែ18ឆ្នាំឯងដល់លើកទី5ពុទ្ធសាសនាជាង100ឆ្នាំដូចជា197នោះពី236ដល់433បានធ្វើសង្គាយនាលើកទី5ក៏នឹងដែលមានពុទ្ធទេជាអ្នកសួរនិងព្រះមហាតេសធេជាអ្នកឆ្លើយព្រោះធ្វើនៅមហាវិហារតេសៈនឹងព្រោះមហាវិហារតេសៈនៅក្នុងក្រុងអនុរាធបុរីកោះស្រីលង្កាលក្ខណៈពិសេសនៃការធ្វើសង្គាយនាលើកទី5នេះពេលចប់បានកត់ចេញជាអក្សរដំបូងនៅក្នុងពុទ្ធសាសនាញាតិញោមនឹងបានន័យថាចម្លងបាលីហ្នឹងគឺចូលនៅក្នុងស្លឹករឹតប៉ុន្តែជាសីហលៈណាជាសីហលៈមិនមែនជាមគ្គធៈភាសាគឺភាសាបាលីទេដំបូងនៃចប់នៅក្នុងសង្គាយនាលើកទី5នេះនឹងសង្កីតិបរិយោសានេណាក្នុងកាលជាទីសម្រេចនៃសង្កីតិកម្មហ្នឹងគឺក្រុមជំនុំនៃសង្កីតិកាចារទាំងអស់ហ្នឹងចងក្រងណាមានលក្ខណៈពិសេសហ្នឹងគឺចងក្រងទុកនៅក្នុងក្បួនណានៅក្នុងកម្ពីបានន័យថាលក្ខណៈពិសេសនៃសង្គាយនាលើកទី5ហ្នឹងបានចប់សង្គាយនាលើកទី5ហ្នឹងបានន័យថាព្រះត្រៃបិដកហ្នឹងគឺបានឡើងកាន់ក្បួននឹងកម្ពីបាទចាទុកក្នុងស្លឹករឹតជាដំបូងនៃប្រវត្តិពុទ្ធសាសនាសម្ដេចជាម្ចាស់កណាម្ចាស់គ្រប់ព្រះអង្គហើយសង្កីតិបរិយោសានេក្នុងកាលជាទីសម្រេចនៃសង្កីតិកម្មហ្នឹងគឺមានមហាប្រតិពីនឹងក៏ក្រើករំពើកញាប់ញ័រអស្ចារ្យក៏ហ្នឹងសង្កេតនេះលើកទី5នៅក្នុងពុទ្ធសករាជកន្លងទៅ433ឆ្នាំហ្នឹងគឺអស្ចារ្យហេតុអស្ចារ្យណាធ្វើចប់ហ្នឹងចឹងហើយបានជាព្រះពុទ្ធជាម្ចាស់បរមគ្រូនៃយើងថាឥទ្ធិពលនៃអ្នកចម្រើននៅគុណធម៌មានសមាបត្តិឈានជាដើមហ្នឹងអាចញ៉ាំងនៅមហាប្រតិពីនេះឲ្យកម្រើកញាប់ញ័របានចឹងបានជាហេតុនាំឲ្យផែនដីនេះកម្រើកមាន8វហ្នឹងទី1មហាប្រតិពីគឺផែនដីនេះបដិស្ថាននៅលើទឹកបដិស្ថាននៅលើខ្យល់ហើយខ្យល់បដិស្ថាននៅក្នុងអាកាសអញ្ចឹងណាកាលណាខ្យល់នេះកម្រើកនាំឲ្យទឹកនេះកម្រើកទឹកនេះកម្រើកនាំឲ្យផែនដីគឺមហាប្រតិពីនេះកម្រើករំពើកញាប់ញ័រទៅបាននេះនាំឲ្យផែនដីអាចកម្រើកហេតុបច្ច័យទី1ព្រោះទី2សមណៈក្តីព្រាហ្មណ៍ក្តីឬក៏មនុស្សទេពណាពពួកទេពតាជាព្រាហ្មណ៍ណាជាសមណៈឬពួកទេពតាទាំងឡាយនឹងក្តីដែលនោះគេចម្រើនគុណធម៌ព្រោះបតវ័យសញ្ញាឲ្យមានសភាពតន់ចុះខ្សោយទៅនឹងណាបតវ័យសញ្ញាគឺធាតុដីហ្នឹងព្រោះសម្គាល់នៅធាតុដីហ្នឹងឲ្យមានកម្លាំងចុះខ្សោយកម្លាំងតិចទៅហើយចម្រើននៅអបោសញ្ញាហ្នឹងឲ្យមានឥទ្ធិពលកម្លាំងខ្លាំងជាងហ្នឹងក៏ធ្វើឲ្យមហាប្រតិពីផែនដីនេះក៏ក្រើករំពើកញាប់ញ័រទៅបានហេតុទី3គឺទេវតាណាដែលជាយន្តចាកសន្តសិទ្ធទេវលោក
ណាមកចាប់បដិសន្ធិក្នុងផ្ទៃនៃមេត្តាដូចជាសរិមហាមយាទេវីព្រះសទ្ធអីជាដើមណាហ្នឹងក៏ធ្វើឲ្យផែនដីនេះក៏ក្រើករំពើកញាប់ញ័របានហេតុទី4នៅពេលព្រះបរមពុទ្ធិសត្វនេះប្រសូតចាក់មេត្តាបវរនៃមេត្តាក៏ធ្វើឲ្យមហាប្រតិពីនេះក៏ក្រើករំលឹកញាប់ជួរបានហេតុទី3នៅពេលដែលព្រះពុទ្ធណាអង្គណាមួយព្រះអង្គដូចជាព្រះសម្រាប់គោដំបរមគ្រូនៃយើងព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណនេពោធិព្រឹកពុទ្ធគយាជាដើមក៏ធ្វើឲ្យមហាប្រតិពីនេះក៏ក្រើករំពើកញាប់ញ័របានញាតិញោមសប្បុរសប្រុសស្រីទាំងឡាយនឹងណាក៏ហេតុមួយទៀតគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនៅអនុត្តរធម្មចក្រកប្បវត្តនៈដំបូងណាដូចជាព្រះអង្គសម្ដែងប្រោសបញ្ញវគិទាំង5អីជាដើមនៅសិបតនមិគតិយវ័នក្រុងព្រាណសីហ្នឹងគឺក៏ធ្វើឲ្យមហាប្រតិពីនេះក៏ក្រើករំពើកញាប់ញ័របានមួយទៀតនៅពេលដែលព្រះពុទ្ធបរមគ្រូនៃយើងព្រះអង្គដាក់នៅបជននាមាយុសង្ខារក៏អាចឲ្យផែនដីនេះក៏ក្រើករំពើកញាប់ញ័របាននឹងហេតុចុងក្រោយគឺពេលដែលព្រះអង្គទ្រង់រំលត់ខណ្ឌយាងចូលកាន់ព្រះបរមនិព្វានណាក៏ធ្វើឲ្យមហាប្រតិពីនេះក៏ក្រើករំពើកញាប់ញ័របានអញ្ចឹងការធ្វើនៅសង្គាយនាលើកទី5ហ្នឹងអស្ចារ្យណាស់ណាសុទ្ធតែជាព្រះរហន្តធ្វើចប់ហ្នឹងក៏មហាប្រតិពីនេះអាចក៏ក្រើករំពើកញាប់ញ័របាននឹងអញ្ចឹងសរុបសេចក្តីមកណាបើគ្មានអ្នកប្រាជ្ញព្រះរហន្តាខៃណាស្រប់បានប្រជុំគ្នាចងក្រងនៅគម្ពីរបត្រៃបៃដកទាំង84000បឋមខណ្ឌនេះទេអត់មានអ្វីសល់ទេញាតិញោមណាពុទ្ធបរិស័ទសប្បុរសប្រុសស្រីទាំងឡាយអត់មានអីសល់ទេព្រោះអញ្ចឹងឧបការៈរបស់សម្ដេចព្រះសង្ឃរាជជោទញ្ញាណោជួនណាតនិងក្រុមជំនុំបត្រៃបៃដកខ្មែរមានឧបការៈគុណធំធេងណាសម្រាប់ជាតិខ្មែរព្រោះហ្នឹងហើយសម្រាប់ជាតិខ្មែរយើងទាំងមូលចឹងបានជាកន្លងទៅនេះថ្នាក់ជាតិក៏បានធ្វើណានឹងបានលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីហ៊ុនម៉ាណែតបានចូលរួមជាអធិបតីក្នុងការបត្រៃបៃដកការសូត្រគម្ពីរបត្រៃបៃដករំលឹកនៅប្រគុណោបការៈណាប៉ុន្តែដោយសម្ដេចព្រះព្រហ្មរតនមនីជាអម្ចាស់សម្ដេចមានបតីជ្រះថ្លាអនុគ្រោះដឹកនាំព្រះសង្ឃពុទ្ធបរិស័ទនឹងធ្វើរាល់ឆ្នាំមកដល់ពេលនេះឆ្នាំលើកទី15ហើយព្រោះនេះខ្ញុំកណាស្មារតីក្នុងព្រះបរមនាមសម្ដេចព្រះមហាសមេធាធិបតីកតេបណ្ឌិតអំលឹមហេងសម្ដេចព្រះសង្ឃនាយកនិងសម្ដេចគ្រប់ព្រះអង្គនិងខ្ញុំកណាស្មារតីផ្ទាល់សូមត្រេកអរអនុមោទនាណាដោយសេចក្តីជ្រះថ្លាចំពោះទឹកបតីសម្ដេចព្រះព្រហ្មរតនមនីជាអម្ចាស់ព្រះមេគុណព្រះសង្ឃគ្រប់ព្រះអង្គឯកឧត្តមលោកជំទាវសប្បុរសប្រុសស្រីលោកអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទទាំងអស់ដែលបានរួមគ្នាធ្វើនេះដើម្បីជាប្រយោជន៍ដល់យើងទាំងអស់គ្នាណាបុណ្យកុសលដល់យើងទាំងអស់គ្នាហើយជាគុណតម្លៃណាបានចងក្រងនៅសាមគ្គីធម៌ណារវាងពុទ្ធបរិស័ទជាមួយព្រះសង្ឃថ្នាក់ដឹកនាំទាំងអស់គណៈជាតិយើងទាំងអស់គ្នាបានយល់ដឹងប្រកបដោយបញ្ញាយល់ឃើញត្រូវទាំងអស់គ្នាប្រកបដោយកាយសាមគ្គីវចីសាមគ្គីមโนសាមគ្គីនោះទាំងពុទ្ធសាសនានិងសង្គមជាតិរបស់យើងនឹងបានសុខសែមខ្សានតិចតិជុំហើយរឹងណារឹងមាំព្រោះរឹងមាំដូចជាផ្ទាំងនៃសិលាព្រោះនឹងដល់រឹងមាំអាចការពារព្យុះភ្លៀងកម្ដៅអ្វីទាំងអស់បានទាំងអស់ហ្នឹងហើយទីបំផុតនឹងបាននៅសេចក្តីសុខជាអមតៈគឺអេកន្តបរមសុខគឺព្រះនិព្វានមិនខានឡើយសូមអនុមោទនាខ្ញុំគណៈអាត្មាភាពបានចូលរួម
សំដែងនៅពធទេសនាសំគួរតាមកាលវេលាទៅប៉ុណ្ណេះសូមឧទ្ទិសថ្វាយបុណ្យកុសលទាំងអស់នេះជូនណាថ្វាយចំពោះព្រះវិញ្ញាណក្ខន្ធសម្ដេចព្រះមហាសង្ឃរាជសម្ដេចព្រះសង្ឃរាជសម្ដេចព្រះសង្ឃនាយកជាពិសេសព្រះវិញ្ញាណក្ខន្ធសម្ដេចព្រះសង្ឃរាជជោទញ្ញាណោជួនណាតនិងសម្ដេចព្រះសង្ឃគ្រប់ព្រះអង្គដែលស្ដេចយាងចូលប្រទីបង្គត់និងសកត់កន្លងទៅព្រះវិញ្ញាណក្ខន្ធអតីតព្រះមហាក្សត្ររានីគ្រប់ព្រះអង្គនិងព្រះវិញ្ញាណក្ខន្ធពពៈបរោះពពៈវរៈជនទាំងអស់ដែលបានពលីជីវិតដើម្បីបព្វហេតុជាតិមាតុភូមិនិងវិញ្ញាណក្ខន្ធព្រះសង្ឃគ្រប់ព្រះអង្គវិញ្ញាណក្ខន្ធមេត្តាបិតាគ្រូឧបជាយាចាញាតិកាទាំង7សន្តានជាពិសេសប្រសពគ្រប់ព្រះអង្គណាដែលបានកសាងនៅក្នុងវត្តរាជបូរយើងនេះក្តីជាពិសេសព្រះវិញ្ញាណក្ខន្ធសម្ដេចព្រះមហាសង្ឃរាជទេពវង្សជាដើមសូមសម្ដេចអនុមោទនាបុណ្យអំពីសម្ដេចគ្រប់ព្រះអង្គមានសម្ដេចព្រះព្រហ្មរតនមុនីជាម្ចាស់ជាដើមបើបានត្រេកអរនៅបុណ្យហើយសូមស្ដេចយាងនិងយាងអញ្ជើញទៅកាន់ទីបរមសុខមានសុគតិភពសួគ៌ទេវលោកជាដើមហើយបុណ្យកុសលនេះជួយទ្រទ្រង់ដល់សម្ដេចជាម្ចាស់គ្រប់ព្រះអង្គព្រះសង្ឃគ្រប់ព្រះអង្គសម្ដេចទ្រង់ឯកឧត្តមលោកជំទាវសប្បុរសប្រុសស្រីទាំងអស់បានសំប្រកបដោយអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិទាំង3ប្រការមនុស្សទេវតាព្រះនិព្វានសម្ដេចបកណាម្ចាស់គ្រប់ព្រះអង្គញាតិញោមប្រាថ្នានៅសម្បត្តិណាពួរណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាអយ៉ាងសង្ឃេពេនសម្បតាពធទេសនាសំគួរតាមកាលវេលាទៅប៉ុណ្ណេះឯងអេវ៉ាំងsatu sok sembilan satu. Kita